ព័ត៌មានថ្មីជាមួយនឹងលោកលីវ៉ៃហាងបាទជាងបានស្គាល់ជាតារាប្រុសបាទដែលមានរូបសម្ផស្សស្រស់ស្អាតមែនទែនតែគាត់បានពិធីបាទផលិតតកបានហៅទៅថតនៅក្នុងប្រទេសថៃផងដែរដើរតួឯកបាទចឹងនេះគឺជារូបភាពដែលគាត់កំពុងតែសម្ដែងជាមួយនឹងតួថៃបាទពិតជាគួរស្រឡាញ់មែនទែនដែលធ្វើឲ្យនារីបាទជា fan បាទលងសម្រស់ជាមួយនឹងតារាប្រុសខ្មែរម្នាក់នេះបាទបាទរីរីទស្សនាកំសាន្តទាំងអស់គ្នាបាទខាត់វៃហាំងបានមិនជាសកម្មភាពសាសនាផ្លៃខុសពីធម្មតាជាមួយតារាថៃណាត់តាទីដាដារ៉ុងវិសិទ្ធផេតបាទក្រោយពីបានប៉ះគ្នាក្នុងតំណែងជាតួឯកប្រុសស្រីរឿងអនុសាវរីយ៍ថ្ងៃចូលឆ្នាំភាពស្និទ្ធស្នាលផ្អែមល្ហែមជាមួយនាងណាត់តាទីដាដារ៉ុងវិសិទ្ធផេតនេះដែរខាត់បៃហាំងបានលើកឡើងថាគ្រាន់តែជាសកម្មភាពសម្ដែងនៅក្នុងរឿងតែប៉ុណ្ណោះគ្មានអ្វីលើសពីនឹងឡើយនិយាយរួមទៅលោកនឹងតារាសម្ដែងថៃទាំងស្រីប្រុសស្រឡាញ់រាប់អានគ្នាទៅវិញទៅមកជាពិសេសចេះជួយគ្នាក្នុងពេលសម្ដែងស្នា12សញ្ញាដូចគូស្នេហ៍ខាត់បៃហាំងនឹងអ្នកនាងណាតាទីដាដារ៉ុងពិសិដ្ឋភេកខាងក្រៅនេះទាំងគ្នាបាទចឹងគាត់ពិតជាមានឈ្មោះវិញបំផុតបាទជាមួយនឹងតារាស្រីបាទតួឯកក្នុងរឿងបាទដែលមានចំណងជើងថាអនុសាវរីយ៍ថ្ងៃចូលឆ្នាំដែលបាទតែមើលទៅពិតជាបាទសិទ្ធស្នាខ្លាំងមែនទែនជាមួយនឹងទឹកមុខបាទការលេងទឹកមុខតែលោកបានបញ្ជាក់ហើយគឺជាសាច់រឿងនោះទេបាទអញ្ចឹងនេះគឺជាអត្តន័យអំពីលោកបាទវៃហាំងរបស់គ្នាបាទចឹងធ្វើឲ្យ fan នារីគឺលងនឹងសម្រស់ជាមួយនឹងលោកដែលមើលទៅពិតជាសរសើរមែនទែនជាមួយនឹងលោកលីវៃហាំងដែលស្មានតែគាត់ជាតារាថៃទៅទៀតបាទបាទចឹងនេះគឺជារូបភាពដែលថតជាមួយនឹងក្រុមការងារបាទផលិតករដែលមកស្រុកខ្មែរបាទថតនៅក្នុងទីក្រុងភ្នំពេញរបស់យើងបាទចឹងខ្ញុំសូមបញ្ចប់រឿងមីនីផងដែរចូលរួមឡាយ Subscribe ដើម្បីទទួលបានព្រមមានអាប់ដេតបើសិនជាមានពាក្យបិទខុសចូលត្រង់ចំណុចតែមួយសូមមេត្តាកាន់តែបិទទោសចូលរួមឡាយ Subscribe ដើម្បីទទួលបានព្រមមានអាប់ដេតអំពីលោកលីវៃហាំងបន្តទៀតបាទសូមគុណសូមជម្រាបលា